បងចរន្តពោញញោមថ្ងៃនេះគឺថ្ងៃទី17ខែឧសភាឆ្នាំ2019នេះគឺជាសកម្មភាពក្រុមប្រសង់វត្តបស័យក្រោករៀបចំរំជន់សម្រាប់ដង្ហែបុណ្យវិសាខបូជានៅថ្ងៃស្អែកទី18កម្មវិធីគឺម៉ោង12ជួបជុំញាតិញោមពុទ្ធបរិស័ទនៅក្នុងវត្តអសីក្រោកហើយ12កន្លះគឺយើងរៀបចំក្បួនដង្ហែម៉ោង1ចាប់ផ្ដើមចេញក្បួនដង្ហែគឺការដង្ហែនេះគឺការរៀបចំប្រចាំស្រុកមង្គលបុរីគឺមកជួបជុំគ្នាមករួមគ្នានៅក្នុងវត្តអសីក្រោកទាំងអស់ហើយយើងធ្វើដំណើរទៅកាន់ដង្ហែប្រតិស័នជំនវិញទីរួមស្រុកមង្គលបុរីហើយបន្តមកគឺយើងធ្វើដំណើរឆ្ពោះទៅកាន់វត្តបឹងប្រោះនេះគឺសកម្មភាពញាតិញោមក៏ជួយរៀបចំការហើយរថយន្តគឺមានព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គព្រះនិព្វានស្គរធំហើយគ្រឿងបំពងសំលេងហើយនឹងក្បួនអដឹកប្រសង់សូត្រនៅធម្មចក្រស្វាត់ឈៀងនៅធម្មចក្រកម្ពុជាសូត្រហើយវត្តអស័យរៀប4ឡានគឺឡានព្រះអង្គព្រះនិព្វាន1ព្រះអង្គត្រាស់ដឹង1ព្រះឡានសម្រាប់ប្រសង់សូត្រធម្មចក្រ1និងរថយន្តសម្រាប់ដឹកគ្រឿងបំពងសំលេង1ព្រះអធិបាយគឺក្បួនរថយន្តគឺនៅខាងព្រះអង្គសម្ដែងធម្មចក្ររថយន្តគឺនៅវត្តសវណ្ណគិរីអ្នករៀបចំហើយនឹងព្រះអង្គប្រសូតដែលយើងបានសហការគ្នារួមគ្នាមកធ្វើនៅក្នុងវត្តប្រស័យក្រោកជួបជុំគ្នាដើម្បីរៀបចំបង្ហាញប្រចាំស្រុកមង្គលបុរីហើយនេះខាងរថយន្តព្រះអង្គត្រាស់ដឹងឡានវត្តប្រស័យក្រោកខាងគ្រូចាតការវត្តលងថ្ងាន់និងគ្រូចាតការវត្តបន្ទីនាងហើយបញ្ជាក់កម្មវិធីបុណ្យវិសាខបូជាហ្នឹងគឺយើងប្រារព្ធដើម្បីរំលឹកដល់កម្មវិធីធំធំមាន3ទី1គឺព្រះអង្គប្រសូតទី2ព្រះអង្គត្រាស់ដឹងទី3ព្រះអង្គព្រះនិព្វានគឺនៅក្នុងថ្ងៃ15កើតពេញបរមីខែមីអានេះយើងតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំហើយនឹងរថយន្តដឹកគ្រឿងបំពងសំលេងខាងផ្នែកអធិបាយហើយខាងនេះគឺព្រះអង្គព្រះនិព្វានហើយរថយន្តខាងនេះគឺព្រះអង្គត្រាស់ដឹងហើយយើងនៅមានរថយន្តច្រើនទៀតដែលមានស្គរធំស្គរធំហ្នឹងក៏រៀបចំតុបតែងស្អាតតុបតែងកណាត់មានការភ្ញីជាដើមដូចគ្នាអញ្ចឹងហើយមានខាងរថយន្តផ្នែកអធិបាយអូមកជា
រំលឹកគុណថ្លៃព្រះគុណត្រង់ព្រះសូត្រត្រាស់ដឹងដាក់ឈ្មោះបរិណាមពីRoon chất